បាទសួស្តីបងប្អូនទាំងអស់គ្នាដែលនិយមចូលចិត្តមុខវិជ្ជា marketing ថ្ងៃនេះយើងបន្តទៅទៀតណាអំពីមុខវិជ្ជាបញ្ហា marketing សហសម័យរបស់យើងហើយថ្ងៃនេះយើងនឹងចាប់ផ្ដើមពី slide 18ទៅតែម្ដងណាចំណងជើងគេដាក់ថាគំរូនៃកត្តាតម្រូវការរបស់ porter ហើយតារាងនេះផងដែរបាទនៅក្នុងរូបហ្នឹងយើងគ្រាន់តែសង្ខេបអំពីអ្វីដែលបានអធិប្បាយពី slide 17ក៏ដូចជា slide មុនកន្លងមកហើយអលកម្មខាត់ពេលយូរយើងចាប់ផ្ដើមតែម្ដងណាគឺនៅចន្លោះទី1ខាងឆ្វេងដៃគេដាក់ថាឱកាសហើយនៅក្នុងឱកាសហ្នឹងគឺគេបដោតទៅលើព្រឹត្តិការណ៍ដែលមិនច្បាស់លាស់គ្រោះមហន្តរាយឬក៏គ្រោះធម្មជាតិរបបកំហើញជាក់លាក់ហើយចំណុចចុងក្រោយគេបដោតទៅលើគេហៅថាការវាយប្រហារភេរវកម្មហ្នឹងហើយមកកឡោនទី2គេនិយាយអំពីយុទ្ធសាស្ត្ររបស់ក្រុមហ៊ុនរចនាសម្ព័ន្ធនិងគូប្រជែងនៅក្នុងនេះគឺគេបដោតទៅលើចំណុច4ទី1គឺយុទ្ធសាស្ត្ររបស់ក្រុមហ៊ុនទី2រចនាសម្ព័ន្ធអង្គភាពទី3គឺប្រព័ន្ធគ្រប់គ្រងហើយចំណុចទី4ជាចំណុចចុងក្រោយនោះគឺបដោតទៅលើការប្រកួតប្រជែងខ្លាំងក្លារវាងគូប្រជែងនៅក្នុងស្រុកបាទហើយឥឡូវយើងចូលមកដល់កាឡោនទី3យើងនិយាយអំពីកត្តាលក្ខខណ្ឌឬក៏លក្ខខណ្ឌកត្តាបាទចំណុចនោះគឺយើងសង្ខេបអំពីគេហៅថាធនធានធម្មជាតិធនធានមនុស្សដើមទុនហេដ្ឋារចនាសម្ព័ន្ធចំណេះដឹងជាក់លាក់ការបង្កើតថ្មីនៃបច្ចេកវិទ្យាបាទហើយយើងចូលមកដល់កាឡោនទី4គឺគេនិយាយអំពីកត្តាតម្រូវការហើយកត្តាតម្រូវការនេះគឺផ្ដោតទៅលើចំណុចតូចៗ3បាទទី1គឺផ្ដោតទៅលើទំហំទីផ្សារក្នុងស្រុកចំណុចទី2គឺផ្ដោតទៅលើអតិថិជនទំនើបណានិងមានតម្រូវការនៅក្នុងស្រុកបាទហើយនៅចំណុចចុងក្រោយគឺផ្ដោតទៅលើអតិថិជនដែលតម្រូវឲ្យមានការព្យាករទៅលើទីកន្លែងផ្សេងៗឥឡូវយើងចូលទៅដល់កាឡោនទី5បាទកាឡោនទី5គេដាក់ថាឧស្សាហកម្មដែលតាក់ទងនិងគ្រប់គ្រងបានតែតោងគ្នាណាហើយក៏គ្រប់គ្រងមានន័យថាយើងមិនអាចធ្វើអាជីវកម្មឬក៏ធ្វើអ្វីមួយតែម្នាក់ឯងបានទេអញ្ចឹងនៅក្នុងនេះគឺយើងមាន2ចំណុចតូចបាទចំណុចទី1គេដាក់ថាវត្តមានឧស្សាហកម្មដែលជាប់ពាក់ព័ន្ធទៅនឹងគូប្រកួតប្រជែងនិងការគ្រប់គ្រងហើយចំណុចទី2គេដាក់ថាអ្នកផ្គត់ផ្គង់នៅក្នុងស្រុកដែលជាតួអង្គសកលដ៏ខ្លាំងក្លាហើយទៅនៅកាឡោនទី6គឺជាកាឡោនចុងក្រោយណាគេដាក់ថារដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលនឹងគឺផ្ដោតទៅលើគោលនយោបាយរបស់រដ្ឋាភិបាលបានន័យថាម្ចាស់ក្រុមហ៊ុនត្រូវតែគិតចំណុចទី2និយត្តកម្មឧស្សាហកម្មមានន័យថាច្បាប់ផ្សេងផ្សេងណាមុននឹងយើងធ្វើអាជីវកម្មឬក៏ឧស្សាហកម្មណាមួយយើងត្រូវគិតពីកត្តាច្បាប់ជាចម្បងបាទហើយចំណុចចុងក្រោយគឺផ្ដោតទៅលើតួនាទីរដ្ឋាភិបាលគឺជាអ្នកជំរុញនិងជាអ្នកប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនរបស់យើងបាទដូចខ្ញុំបានជម្រាបជូនអញ្ចឹងនៅក្នុងរូបនេះគឺគ្រាន់តែជាការសង្ខេបពីអ្វីដែលយើងបានបកស្រាយពី slide ទី10 7ឬក៏ដូចជា slide កន្លងកន្លងមកបាទគឺថាវាមានការពាក់ព័ន្ធគ្នាអញ្ចឹងដើម្បីកុំឲ្យខាតទៅយូរយើងទៅ slide មួយទៀតអូខេឥឡូវយើងមកដល់ slide 19ហើយចំណងជើងគេដាក់ថាគំរូពេជ្រពីរគ្រាប់របស់ BDC ហ្នឹងហើយមុនពេលដែលខ្ញុំចាប់ផ្ដើមធ្វើការបកស្រាយនៅចំណុចមួយមួយនៅលើរូបភាពនេះសូមអនុញ្ញាតធ្វើការបញ្យលអំពីអត្ថន័យរបស់គំរូគ្រាប់ពេជ្រពីរគ្រាប់របស់ BDC នេះបន្តិចសិនបាទមកគំរូពេជ្រពីរគ្រាប់នេះគឺចង់ផ្ដោតទៅលើគំរូនៃដំណើរការដែលត្រូវបានគេបំផុសគំនិតតាមរយៈដំណើរការនៃការរចនាវិជ្ជាជីវៈដែលផ្ដោតការយកចិត្តទុកដាក់ទៅលើការវិភាគនៅបញ្ហាដែលជាមូលដ្ឋានគ្រឹះដើម្បីបង្កើតឬក៏ស្វែងរកដំណោះស្រាយសម្រាប់អតិថិជននៅខាងក្រៅក្រុមហ៊ុនរបស់យើងបន្តមកទៀតគឺចង់បញ្ជាក់ជូនបងប្អូនផងដែរថា model នេះឬក៏គំរូនេះគឺវាមានលក្ខណៈសមស្របសម្រាប់ការរៀបចំវគ្គសិក្សាណាដែលមានការសហការគ្នាពីខាងក្រៅនិងមានការចូលរួមរបស់អ្នកប្រើប្រាស់នៅក្នុងការបង្កើតដំណោះស្រាយគំរូគ្រាប់ពេជ្រពីរគ្រាប់គឺជាគំរូស្ដីអំពីដំណើរការដែលត្រូវបានបង្កើតឡើងដោយក្រុមប្រឹក្សារចនាដែលជាតួអង្គរបស់អង្គ Class នៅក្នុងឆ្នាំ2005គំរូនេះផ្ដល់នូវការតំណាងឲ្យ graphic នៃដំណើរការរចនាការអភិវឌ្ឍរបស់វាគឺត្រូវពឹងផ្អែកទៅលើករណីសិក្សាមានន័យថាការសិក្សាទៅលើក្រុមហ៊ុនឬក៏បុគ្គលណាម្នាក់ដោយលំអិតណាដែលប្រមូលបានមកពីផ្នែករចនានៅឯក្រុមហ៊ុនសកលចំនួន11ហើយដំណាក់កាលទូទៅមានចំនួន4ត្រូវបានគេកំណត់និងពិពណ៌នានៅក្នុងគំរូនៃដំណើរការនេះផងដែរម៉ូដែលនេះគឺបង្ហាញអំពីដំណាក់កាលសំខាន់ៗចំនួន4ដោយឆ្លងកាត់ពេជ្រពីរគ្រាប់ជាប់គ្នាដូចដែលគេបានបង្ហាញនៅក្នុងពេជ្រដំបូងរបស់ម៉ូដែលពេជ្រពីរគ្រាប់រួចមកហើយណាស្ដីអំពីការដោះស្រាយបញ្ហានិងការយល់ដឹងអំពីបញ្ហាគឺពិតជាមានសារៈសំខាន់ដូចគ្នាបាទអញ្ចឹងយើងក៏លើកមកមើលរូបនេះទាំងអស់គ្នាណានេះចំណុចទី1គេដាក់ថាស្វែងរកចំណុចទី2គេដាក់ថាកំណត់ចំណុចទី3អភិវឌ្ឍចំណុចទី4ចែកចាយហើយនៅខាងឆ្វេងដៃនេះគេដាក់ថាបញ្ហានៅកណ្ដាលនេះគេដាក់ថាកំណត់បញ្ហាហើយនៅចំណុចចុងក្រោយខាងស្ដាំដៃនេះក៏គេដាក់ថាបញ្ហាដែរឥឡូវយើងនាំគ្នាទៅស្វែងយល់អំពីចំណុចទី1ដែលនិយាយអំពីការស្វែងរកថាតើការស្វែងរកនេះគេចង់និយាយពីអ្វីគេចង់បញ្ជាក់ថាគម្រោងហ្នឹងគ
គឺចាប់ដើមឡើងដោយគំនិតឬក៏ចាប់ដើមឡើងតាមរយៈការបំផុសគំនិតដែលជារឿយៗគឺវាកើតចេញមកអំពីប្រភេទនៃដំណើរការស្ដីអំពីការរកឃើញមួយចំនួនជាទូទៅចំណុចចាប់ផ្ដើមសម្រាប់គម្រោងភាគច្រើនគឺជាគំនិតឬក៏ជាការបំផុសគំនិតដំបូងដំណាក់កាលដែលគេបានរកឃើញត្រូវបានគេកំណត់តាមរយៈការគិតគូរផ្លែកៗពីគ្នានៅគណៈពេលដែលក្រុមមួយបានបើកចន្លោះនៃដំណោះស្រាយហើយធ្វើការស៊ើបអង្កេតទៅលើគំនិតក៏ដូចជាឱកាសឲ្យបានទូលំទូលាយហើយចំណុចចុងក្រោយគឺចង់ផ្ដោតទៅលើការសួរសំណួរសមត្ថកម្មស្រាវជ្រាវនិងចំណោទបញ្ហាត្រូវបានរៀបចំឡើងហើយក៏វាមានការពឹងផ្អែកទៅលើការស្រាវជ្រាវនិងការវិភាគទៅលើតម្រូវការរបស់អ្នកប្រើប្រាស់ការវិភាគទៅលើទិន្នន័យទីផ្សារទំនោរនិងប្រភពព័ត៌មានផ្សេងផ្សេងទៀតអូខេអញ្ចឹងនៅក្នុងចំណុចស្ដីអំពីការស្វែងរកនេះគឺយើងមានប៉ុណ្ណឹងឥឡូវយើងចូលមកដល់ចំណុចទី2ណាគេហៅថាការកំណត់ការកំណត់នេះគឺផ្ដោតទៅលើការបកស្រាយនិងការជ្រើសរើសគំនិតដំណាក់កាលនេះគឺវាមានការជាប់ពាក់ព័ន្ធទៅនឹងការវាយតម្លៃនិងការជ្រើសរើសយកគំនិតហើយលទ្ធផលនៃដំណាក់កាលស្វែងរកក៏ត្រូវបានគេវិភាគអភិវឌ្ឍនិងនិយាយលម្អិតរីឯគំនិតសម្រាប់ដំណោះស្រាយត្រូវបានគ្រៀបចំទុកជាមុននិងត្រូវបានគេដាក់បញ្ចូលផងដែរនៅក្នុងផ្នែកដំបូងនៃដំណាក់កាលនៃរបបកំហើញក្រុមមួយគួរតែរក្សានៅទស្សនៈឲ្យបានទូលំទូលាយវិធីសាស្ត្រគិតគូរប្លែកៗដើម្បីធ្វើការកំណត់បញ្ហាតម្រូវការរបស់អ្នកប្រើប្រាស់ឬក៏កំណត់ឱកាសនៃបច្ចេកវិទ្យាដែលអាចនាំទៅដល់ការអភិវឌ្ឍផលិតផលឬសេវាកម្មថ្មីៗបានហើយដំណាក់កាលកំណត់វិញក៏ត្រូវបានគេកំណត់ឡើងដោយមានការគិតគូររួមគ្នានៅក្នុងនោះការបូករួមបញ្ចូលគ្នានៅគំនិតឬក៏ទិសដៅដែលគេបានកំណត់នៅក្នុងដំណាក់កាលស្វែងយល់ត្រូវបានគេធ្វើការវិភាគនិងធ្វើការសំយោគទៅក្នុងអត្ថបទសង្ខេបដែលរួមបញ្ចូលទាំងសកម្មភាពអភិវឌ្ឍផលិតផលឬសេវាកម្មថ្មីៗទាំងអស់ហើយជាចុងក្រោយគេចង់ផ្ដោតទៅលើសកម្មភាពសំខាន់ៗនៅក្នុងដំណាក់កាលនេះគឺគំនិតបឋមនិងការអភិវឌ្ឍគម្រោងស្ដីអំពីការគ្រប់គ្រងគម្រោងការចរចានិងការអនុម័តទៅលើគោលដៅរបស់គម្រោងអូខេចំណុចទី2និយាយពីការកំណត់នេះគឺយើងមានប៉ុណ្ណឹងឥឡូវយើងចូលដល់ចំណុចទី3និយាយអំពីការអភិវឌ្ឍការអភិវឌ្ឍនេះគឺផ្ដោតទៅលើដំណាក់កាលអភិវឌ្ឍដែលគំនិតត្រូវបានគេធ្វើការផ្លាស់ប្ដូរឲ្យទៅជាផលិតផលឬក៏ជាបទពិសោធន៍ជាក់លាក់នៅក្នុងដំណាក់កាលអភិវឌ្ឍនេះគម្រោងត្រូវបានគេអនុម័តសម្រាប់ធ្វើការអភិវឌ្ឍបន្ថែមហើយគម្រិតមួយឬក៏ច្រើនក៏ត្រូវបានគេអភិវឌ្ឍបន្ថែមពីលើនោះទៀតផងដែរបាទបន្តមកទៀតក្រុមនេះក៏ត្រូវធ្វើការចម្រាញ់គម្រិតមួយឬច្រើនឡើងមកវិញដែលនឹងធ្វើការដោះស្រាយបញ្ហាឬតម្រូវការរបស់អ្នកប្រើប្រាស់ដែលត្រូវបានគេកំណត់នៅក្នុងដំណាក់កាលស្វែងយល់និងកំណត់ដំណាក់កាលផ្សេងៗវិធីសាស្ត្រនៃការរចនាដែលត្រូវបានគេដាក់ពង្រាយនៅក្នុងដំណាក់កាលនេះរួមមានការបំផុសគំនិតការមើលឃើញការធ្វើត្រាប់តាមគំរូរបស់អ្នកដទៃនិងការធ្វើតេស្តក៏ដូចជាការបង្កើតសេណារីយ៉ូផ្សេងៗវិធីសាស្ត្រនេះមានលក្ខណៈប្រហាក់ប្រហែលគ្នាទៅនឹងវិធីសាស្ត្រទាំងនោះចាប់តាំងពីដំណាក់កាលនៃការកំណត់ក៏ប៉ុន្តែវាផ្ដោតទៅលើការយល់ដឹងច្រើនជាងហើយជាចុងក្រោយខ្ញុំចង់បញ្ជាក់ប្រាប់ថាសកម្មភាពសំខាន់ៗនៅក្នុងដំណាក់កាលនេះគឺមានដូចជាកិច្ចសហការអន្តរបុគ្គលនិងអ្នកខាងក្រៅវិធីសាស្ត្រអភិវឌ្ឍនិងការសាកល្បងបាទឥឡូវយើងឈានចូលមកដល់ចំណុចចុងក្រោយគឺនិយាយអំពីការចែកចាយចំណុចនេះគឺចង់ផ្ដោតទៅលើការសាកល្បងចុងក្រោយនិងការចាប់ផ្ដើមដំណើរការនៅក្នុងអំឡុងពេលនៃដំណាក់កាលចែកចាយនៅក្នុងអានេះគេហៅថាគំរូពេជ្រពីរគ្រាប់នេះដំណើរការវិវត្តជុំវិញគំនិតចុងក្រោយការធ្វើតេស្តផលិតកម្មនិងការចាប់ផ្ដើមចុងក្រោយផលិតផលឬសេវាកម្មត្រូវបានគេបង្កើតឡើងដើម្បីធ្វើការដោះស្រាយបញ្ហាជាក់លាក់មួយនៅក្នុងដំណាក់កាលនៃការរកឃើញបានឈានទៅដល់ការបញ្ចប់ហើយសកម្មភាពសំខាន់ៗនៅក្នុងដំណាក់កាលនេះគឺមានដូចជាការធ្វើតេស្តចុងក្រោយការអនុម័តការចាប់ផ្ដើមនិងការវាយតម្លៃបាទនៅក្នុងស្លាយទី19នេះគឺយើងមានប៉ុណ្ណឹងអូខេឥឡូវយើងមកដល់ស្លាយទី20ទាំងអស់គ្នាបងប្អូនចំណងជើងគេដាក់ថាសុំការងារសមរណកម្មនិងការឆ្លើយតបអញ្ចឹងយើងមកមើលនេះនៅក្នុងរូបនេះគេដាក់ថាការឆ្លើយតបក្នុងស្រុកខាងលើណាហើយឆ្វេងដៃផ្នែកខាងលើនេះគេដាក់ថាទាបខាងស្ដាំដៃគេដាក់ថាខ្ពស់ហើយមកខាងឆ្វេងនេះគេដាក់ខាងក្រោមទាបខាងលើខ្ពស់ណាហើយគេដាក់ថាសមរណកម្មសកលបាទនេះថាគេបូកយុទ្ធសាស្ត្រទាំង4ហ្នឹងបញ្ចូលគ្នាណាក៏ប៉ុន្តែមុនពេលដែលខ្ញុំធ្វើការបកស្រាយទៅលើរូបភាពមួយនេះចង់ជម្រាបជូនបងប្អូនបន្តិចសិនអំពីសុំការងារសមរណកម្មនិងការឆ្លើយតបនេះថាតើវាមានអត្ថន័យបែបដូចម្តេចអញ្ចឹងក៏មកខាត់ទៅយូរចាប់ផ្ដើមមកគ្នាណាដោយសារតែការធ្វើសាកលភាវូបនីយកម្មកើនឡើងនៅក្នុងប្រមាណទសវត្សរ៍កន្លងមកថ្មីៗនេះសូម្បីតែក្រុមហ៊ុនតូចៗហ្នឹងក៏អាចឆ្លងកាត់ព្រំដែនជាតិនិងរុស្ស៊ីនៅបរទេសបានដូចគ្នាដែរដូច្នេះពាក្យឬក៏ឈ្មោះជាច្រើនត្រូវបានគេដាក់អាក្រុមហ៊ុនដែលកំពុងតែធ្វើប្រតិបត្តិការនៅក្នុងប្រទេសជាច្រើន
មានពាក្យដូចជាក្រុមហ៊ុនពហុជាតិអាជីវកម្មសកលក្រុមហ៊ុនឆ្លងដែនក្រុមហ៊ុនអន្តរជាតិលក្ខនិងលក្ខគោលបំណងរបស់អត្ថបទនេះគឺដើម្បីកំណត់និយមន័យខុសៗគ្នាទាំងអស់នេះឲ្យបានច្បាស់លាស់ហើយមើលអំពីរបៀបដែលវាមានលក្ខណៈខុសៗគ្នាពីព្រោះអីវាពិតជាមិនសូវដូចគ្នាឡើយសុំការងារដែលត្រូវបានគេប្រើប្រាស់ជាញឹកញាប់ដើម្បីសង្កត់ទម្រង់អាជីវកម្មអន្តរជាតិដែលមានទម្រង់ច្រើនប្រភេទគឺមន្ត្រីរបស់លោកបាតលីតនិងលោកកូសលនៅឆ្នាំ1989លោកបាតលីតនិងលោកកូសលបានប្រមូលផ្ដុំអាជីវកម្មទាំងនេះដោយផ្អែកទៅលើលក្ខណៈវិនិច្ឆ័យ2ប្រភេទគឺទី1គេហៅថាសមាហរណកម្មសកលនិងការឆ្លើយតបនៅក្នុងតំបន់អាជីវកម្មដែលត្រូវបានគេរួមបញ្ចូលគ្នានៅទូទាំងពិភពលោកនេះគឺមានគោលបំណងកាត់បន្ថយថ្លៃដើមដែលអាចធ្វើទៅបានដោយសារការបង្កើតសេដ្ឋកិច្ចមាត្រដ្ឋាននិងតាមរយៈការផ្ដល់ផលិតផលស្តង់ដារទី1នៅទូទាំងពិភពលោកអាជីវកម្មដែលឆ្លើយតបកម្រិតខ្ពស់នៅក្នុងស្រុកមានគោលបំណងបន្ថែមដើម្បីសម្របសម្រួលផលិតផលនិងសេវាកម្មឲ្យត្រឹមត្រូវទៅនឹងតម្រូវការនៅក្នុងស្រុកជាក់លាក់វាហាក់បីដូចជាជំរឿនយុទ្ធសាស្ត្រទាំងអស់នេះគឺមានលក្ខណៈផ្ដាច់មុខទៅវិញទៅមកក៏ប៉ុន្តែមានក្រុមហ៊ុនជាច្រើនដែលកំពុងតែព្យាយាមធ្វើសមរណកម្មសកលនិងឆ្លើយតបទៅតាមមូលដ្ឋានដូចដែលគេអាចមើលឃើញនៅក្នុងឧទាហរណ៍មួយចំនួនខាងក្រោមកត្តាទាំងពីរនេះរួមបញ្ចូលគ្នាបង្កើតបានជាយុទ្ធសាស្ត្រ4ប្រភេទដែលអាជីវកម្មកំពុងតែធ្វើប្រតិបត្តិការជាលក្ខណៈអន្តរជាតិនោះអាចអនុវត្តបានគឺទី1យុទ្ធសាស្ត្រក្រុមហ៊ុនពហុជាតិទី2យុទ្ធសាស្ត្រក្រុមហ៊ុនសកលទី3យុទ្ធសាស្ត្រក្រុមហ៊ុនឆ្លងដែននិងទី4យុទ្ធសាស្ត្រក្រុមហ៊ុនអន្តរជាតិโอเคឥឡូវយើងឈានចូលទៅដល់បំណងស្រាយរូបណាខ្ញុំនឹងធ្វើការបកស្រាយជូនបងប្អូនណាគឺយើងមើលម៉ាត្រីសណាគឺពីលើចុះក្រោមណាហើយពីឆ្វេងទៅស្ដាំអញ្ចឹងយើងមើលពីលើចុះក្រោមមុនណាអញ្ចឹងមានន័យថាខ្ញុំចង់ជម្រាបជូនបងប្អូនអំពីរូបនៅខាងឆ្វេងដៃទាំងពីរកន្លោននោះគឺចង់និយាយអំពីក្រុមហ៊ុនពហុជាតិបានន័យថាផ្ដោតទៅលើសមរណកម្មទៀបនិងការឆ្លើយតបកម្រិតខ្ពស់ចំណុចនេះមានន័យថាក្រុមហ៊ុនដែលមានយុទ្ធសាស្ត្រចម្រុះមានគោលបំណងបំពេញទៅតាមតម្រូវការនិងតម្រូវការរបស់ទីផ្សារក្នុងស្រុកទូទាំងពិភពលោកតាមរយៈការផ្លាស់ប្ដូរទៅតាមតម្រូវការនិងកែសម្រួលផលិតផលនិងសេវាកម្មរបស់ពួកគេយ៉ាងទូលំទូលាយហើយលើសពីនេះទៅទៀតពួកគេមានសម្ពាធតិចតួចសម្រាប់ការធ្វើសមរណកម្មជាសកលដូច្នេះហើយក្រុមហ៊ុនពហុជាតិជារឿយៗមានរចនាសម្ព័ន្ធបែបវិមជ្ឈការនិងមានលក្ខណៈធូររលុងដែលក្រុមហ៊ុនសាខាទូទាំងពិភពលោកកំពុងតែធ្វើប្រតិបត្តិការដោយស្វ័យភាពនឹងឯករាជ្យពីទីស្នាក់ការកណ្ដាលឧទាហរណ៍ដ៏អស្ចារ្យមួយរបស់ក្រុមហ៊ុនពហុជាតិគឺក្រុមហ៊ុន Nestle Nestle ប្រើប្រាស់វិធីសាស្ត្រ marketing និងការលក់ពិសេសសម្រាប់ទីផ្សារនីមួយៗដែលខ្លួនធ្វើប្រតិបត្តិការហើយលើសពីនេះទៅទៀតវាសម្របសម្រួលផលិតផលរបស់ខ្លួនទៅនឹងការនិយមនៅក្នុងស្រុកដោយផ្ដល់ឬក៏លក់ជូនអតិថិជននៅផលិតផលផ្សេងគ្នានៅលើទីផ្សារខុសៗគ្នាហ្នឹងហើយឥឡូវយើងចូលទៅដល់ចំណុចមួយទៀតយើងនិយាយអំពីក្រុមហ៊ុនសកលសមរណកម្មកម្រិតខ្ពស់នឹងការឆ្លើយតបទៀតអញ្ចឹងយើងនិយាយអំពីខ្ពស់មកទៀតម្ដងណាបងប្អូនណាកន្លែងហ្នឹងខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាក្រុមហ៊ុនសកលមានលក្ខណៈផ្ទុយគ្នាពីក្រុមហ៊ុនពហុជាតិពួកគេផ្ដល់ជូននៅផលិតផលដែលមានស្តង់ដារតែមួយទូទាំងពិភពលោកហើយមានគោលដៅបង្កើនប្រសិទ្ធផលដើម្បីធ្វើការកាត់បន្ថយថ្លៃដើមទៅតាមលក្ខណៈដែលគេអាចធ្វើទៅបានក្រុមហ៊ុនសកលគឺមានការក្តោបអំណាចកម្រិតខ្ពស់ហើយក្រុមហ៊ុនសាខាគឺច្រើនតែធ្វើការពឹងផ្អែកយ៉ាងខ្លាំងទៅលើស្នាក់ការកណ្ដាលទូនាទីសំខាន់របស់ពួកគេគឺអនុវត្តការសម្រេចចិត្តរបស់ក្រុមហ៊ុនមេនិងដើរតួនាទីជាបំពង់ផលិតផលនិងយុទ្ធសាស្ត្រគំរូឬក៏ model នេះក៏ត្រូវបានគេស្គាល់ផងដែរថាជាគំរូប្រព័ន្ធធ្វើឲ្យការដឹកជញ្ជូនមានប្រសិទ្ធផលក្រុមហ៊ុនអសតដូចជាក្រុមហ៊ុន Fisher អាចត្រូវបានគេចាត់ទុកថាជាក្រុមហ៊ុនសកលមួយអូខេចំណុចមួយទៀតខ្ញុំចង់ផ្ដោតទៅលើក្រុមហ៊ុនឆ្លងដែនពោលគឺផ្ដោតទៅលើសមរណកម្មខ្ពស់និងការឆ្លើយតបខ្ពស់ចំណុចនេះចង់សម្ដៅទៅលើក្រុមហ៊ុនឆ្លងដែនដែលមានលក្ខណៈជាក្រុមហ៊ុនសកលផងនិងជាពហុជាតិសាសន៍ផងវាមានគោលបំណងបង្កើនការឆ្លើយតបនៅក្នុងតំបន់ឲ្យបានច្រើនបំផុតក៏ប៉ុន្តែវាក៏មានបំណងទទួលបាននៅអត្ថប្រយោជន៍ពីសមរណកម្មសកលផងដែរទោះបីជារឿងនេះវាហាក់បីដូចជាមិនអាចធ្វើទៅរួចក៏ដោយវាពិតជាអាចធ្វើបានយ៉ាងល្អឥតខ្ចោះនៅពេលដែលគេយកខ្សែចង្វាក់គុណតម្លៃទាំងមូលទៅធ្វើការពិចារណាជារឿយៗក្រុមហ៊ុនឆ្លងដែនព្យាយាមបង្កើតសេដ្ឋកិច្ចមាត្រដ្ឋានបន្ថែមទៀតនៅខាងដើមក្នុងខ្សែចង្វាក់គុណតម្លៃនឹងមានភាពបត់បែនហើយសម្របសម្រួលខ្លួនទៅតាមមូលដ្ឋាននៅក្នុងការធ្វើសកម្មភាពខាងចុងដូចជា marketing និងការលក់តាក់ទងទៅនឹងការរចនាអង្គភាពក្រុមហ៊ុនឆ្លងដែនត្រូវបានកំណត់ដោយបណ្ដាញរួមបញ្ចូលគ្នាក្រុមហ៊ុនសាខាទាំងអស់នេះ
មានទូនីតិជាយុទ្ធសាស្ត្រហើយដើរតួជាមជ្ឈមណ្ឌលឧត្តមភាពដែលសារតែមានការផ្លាស់ប្ដូរចំណេះដឹងនិងជំនាញប្រកបទៅដោយប្រសិទ្ធផលរវាងក្រុមហ៊ុនសាខាជាទូទៅក្រុមហ៊ុនអាចសម្រេចគោលដៅយុទ្ធសាស្ត្រទាំងពីរនេះបានឧទាហរណ៍ដ៏អស្ចារ្យមួយរបស់ក្រុមហ៊ុនឆ្លងដែននោះគឺមានក្រុមហ៊ុន Unilever បាទនៅចំណុចមួយទៀតដែលខ្ញុំចង់បកស្រាយជូនបងប្អូនណាគឺខ្ញុំចង់និយាយអំពីក្រុមហ៊ុនអន្តរជាតិចំណុចនេះគឺផ្ដោតទៅលើសមរណកម្មទាបនិងការឆ្លើយតបទាបកាលពីដំបូងលោក Bradley និងលោក Gashel គឺមានបានរាប់បញ្ចូលនៅប្រភេទនេះនៅក្នុងក្រុមទេម្យ៉ាងវិញទៀតអ្នកនិពន្ធផ្សេងទៀតបានសន្និដ្ឋានឈ្មោះនេះថាជាជ្រុងខាងឆ្វេងនៃ Matrix ដូច្នេះក្រុមហ៊ុនអន្តរជាតិមានតម្រូវការតិចតួចសម្រាប់ការសម្របសម្រួលខ្លួននៅក្នុងស្រុកនិងសមរណកម្មសកលសកម្មភាពខ្សែសង្វាក់នៃគុណតម្លៃភាគច្រើននឹងត្រូវបានគេរក្សាទុកនៅទីស្នាក់ការកណ្ដាលជាញឹកញាប់យុទ្ធសាស្ត្រនេះត្រូវបានគេហៅថាជាយុទ្ធសាស្ត្រនាំចេញផលិតផលត្រូវបានគេផលិតឡើងនៅក្នុងប្រទេសកំណើតរបស់ក្រុមហ៊ុនហើយផ្ញើទៅឲ្យអតិថិជននៅទូទាំងពិភពលោកក្រុមហ៊ុនសាខាប្រសិនបើមានកំពុងតែធ្វើដំណើរការនៅក្នុងករណីនេះបន្ថែមទៀតដោយជាបណ្ដាញក្នុងស្រុកដែលផលិតផលត្រូវបានលក់ទៅឲ្យអតិថិជនចុងក្រោយអ្នកផលិតស្រាធំៗមកពីប្រទេសដូចជាប្រទេសបារាំងនិងប្រទេសអ៊ីតាលីគឺជាឧទាហរណ៍ដ៏អស្ចារ្យរបស់ក្រុមហ៊ុនអន្តរជាតិមួយនេះផងដែរបាទហើយនៅក្នុង slide ទី20នេះគឺយើងមានប៉ុណ្ណឹងបាទឥឡូវយើងចូលមកដល់ slide ទី21ហើយបងប្អូនណាចំណងជើងគេថាគំរូ cake របស់លោក Game Award ពាក្យថា cake នេះគឺវាមកពីពាក្យអក្សរកាត់គេនិយាយថា cultural distance មានន័យថាគម្លាតវប្បធម៌អក្សរ A បានន័យថា administrative distance គេហៅថាគម្លាតនៃរដ្ឋបាលអក្សរ G គេនិយាយថា geographic distance គេហៅថាគម្លាតនៃទីតាំងភូមិសាស្ត្រនិងអក្សរ E គេនិយាយអំពី economic distance គេហៅថាគម្លាតនៃសេដ្ឋកិច្ចក៏ប៉ុន្តែមុនពេលខ្ញុំធ្វើការបកស្រាយទៅលើរូបភាពនៅក្នុង slide ទី21នេះខ្ញុំចង់ជម្រាបជូនបងប្អូនបន្តិចសិនអំពីគំរូ cake របស់លោក Game Award នេះថាតើវាមានអត្ថន័យយ៉ាងណាបាទគំរូ cake នេះក៏ចង់មានន័យថាសុំការងារចំងាយឬក៏សុំការងារដែលមានកម្រិតដែលមានឈ្មោះថា cake នេះគឺកំណត់ពីភាពខុសប្លែកគ្នារវាងវប្បធម៌និងរដ្ឋបាលភូមិសាស្ត្រនិងសេដ្ឋកិច្ចឬក៏ចំងាយរវាងប្រទេសផ្សេងៗដែលក្រុមហ៊ុនគួរដោះស្រាយនៅក្នុងពេលដែលគេបង្កើតយុទ្ធសាស្ត្រអន្តរជាតិវាអាចត្រូវបានគេប្រើប្រាស់ដើម្បីស្វែងយល់អំពីលំនាំពាណិជ្ជកម្មដើមទុនព័ត៌មាននិងលំហូររបស់មនុស្សសុំការងារនេះត្រូវបានបង្កើតឡើងដោយលោក Pankaj Gamaward ដែលជាសាស្ត្រាចារ្យម្នាក់នៅឯសាកលវិទ្យាល័យ Navara នោះគឺជាសាកលវិទ្យាល័យអាជីវកម្មដែលហៅកាត់ថា IESE នៅក្នុងទីក្រុង Barcelona ប្រទេសអេស្ប៉ាញផលប៉ះពាល់នៃចំណាយឬកម្លាតនិងភាពខុសប្លែកគ្នារបស់ Cage ត្រូវបានគេបង្ហាញជាបរិមាណតាមរយៈគំរូទំនាញគំរូបែបនេះប្រហាក់ប្រហែលគ្នាទៅនឹងច្បាប់ទំនាញរបស់លោក Newton នៅក្នុងការផ្សារភ្ជាប់អន្តរកម្មរវាងប្រទេសនិងផលិតផលនៃទំហំរបស់ពួកគេជាទូទៅផលិតផលនៅក្នុងស្រុកសរុបរបស់ពួកគេត្រូវបានគេធ្វើការបែងចែកតាមរយៈរង្វាស់ចំងាយនៃសមាសធាតុផ្សំតារាងដែលគេបានបង្ហាញនៅលើ slide ទី21នេះគឺផ្ដល់ជូននៅព័ត៌មានលម្អិតបង្ហាញស្ដីអំពីប្រភេទនីមួយៗរបស់ cage នៅវិធីសាស្ត្រដែលពួកគេអាចបង្ហាញខ្លួនឯងគឺវាអាស្រ័យថាតើប្រទេសមួយកំពុងតែធ្វើការប្រៀបធៀបប្រទេសមួយឬក៏មើលឃើញប្រទេសមួយដោយឯកោភាពខុសគ្នាមួយនៅក្នុងចំណោមភាពខុសគ្នាទាំងអស់រវាងសុំការងារ cage និងសុំការងារវិភាគប្រទេសផ្សេងមួយទៀតគឺជាការដាក់បញ្ចូលគ្នានៅកត្តាទ្វេភាគីក៏ដូចជាកត្តាឯកតោភាគីផងដែរបាទឥឡូវយើងមកស្វែងយល់អំពីតារាងនៅ slide ទី21នេះម្ដងទៀតទាំងអស់គ្នាណាបងប្អូនណាយើងមើលខាងឆ្វេងដៃគេដាក់ថាពីរប្រទេសបានន័យថាទ្វេភាគីហើយនៅខាងក្រោមឆ្វេងដៃដែរគេដាក់ថាប្រទេសច្រើនបានន័យថាឯកតោភាគីឬក៏ពហុភាគីអញ្ចឹងចន្លោះទី1គេនិយាយអំពីគម្លាតឬចម្ងាយវប្បធម៌អញ្ចឹងចំណុចហ្នឹងគឺគេចង់និយាយទៅលើភាសាផ្សេងគ្នាជនជាតិផ្សេងគ្នាកង្វះខាតនៃបណ្ដាញជនជាតិភាគតិចឬបណ្ដាញទំនាក់ទំនងសង្គមសាសនាផ្សេងគ្នាខ្វះការជឿទុកចិត្តគ្នាគុណតម្លៃបទដ្ឋាននិងចេតនាផ្សេងផ្សេងគ្នារីឯខាងក្រោមវិញគឺគេចង់និយាយអំពីភាពវិវ័យនិងប្រពៃណីហើយយើងមកមើលកាឡោនទី3គេដាក់ថាចំងាយឬក៏គម្លាតរដ្ឋបាលអានឹងគឺផ្ដោតទៅលើកង្វះទំនាក់ទំនងអាណានិគមចំណុចទី2គេដាក់ថាកង្វះនៃប្លុកពាណិជ្ជកម្មក្នុងតំបន់ចំណុចទី3គេដាក់ថាកង្វះរូបិយប័ណ្ណរួមចំណុចចុងក្រោយគេដាក់ថាអរិភាពនយោបាយបានន័យថាសត្រូវមានន័យថានយោបាយអត់ត្រូវគ្នាហើយខាងក្រោមវិញខាងឯកតោភាគីឬពហុភាគីនេះគឺគេផ្ដោតទៅលើអីគេសេដ្ឋកិច្ចបាត់គ្មានទីផ្សារបានន័យថាបាត់ណាមានន័យថាមានភាពលំអៀងក្នុងស្រុកនិងភាពលំអៀងនៅបរទេស
ចំណុចទី2គេដាក់ថាខ្វះសមាជិកភាពនៅក្នុងអង្គការឬអង្គភាពអន្តរជាតិហើយចំណុចចុងក្រោយគេដាក់ថាស្ថាប័ននឹងខ្សោយមានអំពើពុករលួយច្រើនបាទឥឡូវយើងមកមើលកាឡោនទី4គេនិយាយអំពីចម្ងាយឬក៏គម្លាតភូមិសាស្ត្រអានោះគឺគេចង់សំដៅទៅលើចម្ងាយនៃរាងកាយបាទន័យថារាងកាយគឺរាងកាយរបស់ក្រុមហ៊ុននឹងគឺវានៅឆ្ងាយពីគ្នាណាចង់និយាយអញ្ចឹងហើយមានរៀបកង្វះខាតដែនដីចំណុចនេះបានដាក់ថាភាពខុសគ្នានៃតំបន់ពេលវេលាបាទន័យថា time zone មានន័យថាពេលវេលាវាខុសគ្នាទៅតាមតំបន់មួយមួយហើយចំណុចចុងក្រោយគេដាក់ថាភាពខុសគ្នានៃបរិយាកាសឬក៏បរិយាកាសវាអត់សូវល្អបងប្អូនហើយមកខាងក្រោមមានន័យថាឡោមព័ទ្ធទៅដោយដីចំណុចទី2គេដាក់ថាកង្វះនៃវាចោផ្ទៃក្នុងចំណុចទី3គេដាក់ថាទំហំភូមិសាស្ត្រចំណុចទី4ភាពឆ្ងាយនៃភូមិសាស្ត្រចំណុចចុងក្រោយគេដាក់ថាការដឹកជញ្ជូនឬក៏បណ្ដាញទំនាក់ទំនងនឹងវាមានលក្ខណៈខ្សោយបាទឥឡូវយើងមកមើលកាឡោនទី5គេដាក់ថាចំងាយឬកម្រិតសេដ្ឋកិច្ចមានន័យថាភាពខុសប្លែកគ្នាណាមានន័យថារវាងអ្នកមាននិងអ្នកក្រណាហើយចំណុចទី2គេដាក់ថាភាពខុសគ្នាផ្សេងៗនៃថ្លៃដើមឬក៏គេហៅថាគុណភាពនៃធនធានធម្មជាតិធនធានហិរញ្ញវត្ថុធនធានមនុស្សហេដ្ឋារចនាសម្ព័ន្ធព័ត៌មានឬចំណេះដឹងហើយមកខាងក្រោមវិញគេសំដៅទៅលើទំហំសេដ្ឋកិច្ចប្រាក់ចំណូលសម្រាប់មនុស្សម្នាក់ម្នាក់មានកម្រិតទាបអញ្ចឹងមានន័យថាគម្លាតទាំង4នេះនៅប៉ែកខាងលើនេះបងប្អូនណាគម្លាតវប្បធម៌គម្លាតរដ្ឋបាលចំងាយទីតាំងភូមិសាស្ត្រឬគម្លាតភូមិសាស្ត្រឬក៏គេហៅថាគម្លាតឬចំងាយសេដ្ឋកិច្ចហ្នឹងគឺយើងត្រូវតែគិតដែរមានន័យថាយើងមើលប្រទេសណាដែលយើងគួរទៅគឺយើងទៅប្រទេសណាដែលមិនគួរទៅយើងមិនចាំបាច់ទៅទេពោលគឺខ្ញុំចង់បញ្ជាក់ប្រាប់ថាបើសិនជាមានវប្បធម៌មានរដ្ឋបាលមានភូមិសាស្ត្រនិងមានសេដ្ឋកិច្ចដូចស្រដៀងឬក៏ប្រហាក់ប្រហែលគ្នាគឺយើងអាចទៅបានណាហើយបងប្អូនមើលលម្អិតនៅចំណុចខាងក្រោមនេះទៅគឺបងប្អូននឹងអាចស្វែងយល់បានហើយនឹងហើយរូបភាពនឹងគឺយើងមានប៉ុណ្ណឹងអរគុណច្រើន